បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំសូមមកថតបង្ហាញទីតាំងហាងកាហ្វេខ្ញុំមួយកន្លែងដែលខ្ញុំដាក់ជួលបងប្អូនមានចំណាប់អារម្មណ៍អាចអញ្ជើញមកមើលបានឬក៏មើលតាមវីដេអូនេះក៏ដោយក៏បានខ្ញុំនឹងថតទស្សនភាពជារួមនៅក្នុងបរិវេណទីតាំងហាងតែម្ដងដោយដែលបងប្អូនបានឃើញស្រាប់ផ្លូវចូលយើងមានផ្កាមានដើមឈើច្រើនដើមដើមលម្អ ហើយកន្លែងនេះមានតុអង្គុយសម្រាប់គេញ៉ាំកាហ្វេដែលមានសួននៅខាងមុខអឺមាន office ខ្ញុំធ្វើការកន្លែងហ្នឹងខ្ញុំចង់ធ្វើជា shop អាចដាក់លក់វត្ថុអនុស្សាវរីយ៍ឬក៏សម្លៀកបំពាក់ផ្សេងៗសម្រាប់ហាងកាហ្វេយើងក៏បានដែរបងប្អូនហើយមានសភាពធំទូលាយហើយនៅក្នុងនោះមានទូទឹកកកមានម៉ាស៊ីនត្រជាក់មានអីស្រាប់ភ្លើងមកកាផ្លេអេសហើយយើងមកទស្សនភាពខាងក្រៅមានកន្លែង outdoor អង្គុយច្រើនមានតុមានកៅអីអានេះដោយសារខ្ញុំមិនសូវបាននៅហើយរៀបនេះគឺអឺจะដាក់ចោលសិនទេបងប្អូនហើយខ្ញុំមានរោងមួយកនេះសម្រាប់ការអង្គុយប្រជុំទៅជ័យពិភាក្សាមានក្តារខៀនមានតុវែងអីចឹងប៉ុន្តែក្នុងនេះមួយទៀតអាចបងប្អូនអាចដាក់គ្រឿងលម្អតាំងលក់ដែរហើយខាងក្រោយមានសភាពធំទូលាយដែលយើងធ្វើឡើងសម្រាប់បងប្អូនអង្គុយលេងដោយដែលបងប្អូនឃើញស្រាប់ហើយអឺអឺប្រឡោះនីមួយៗធំធំទូលាយអាចអង្គុយបាន4ទៅ6នាក់អឺដើរមកមុខខាងខាងមុខវិញយើងមានសួនអាងទឹកធ្លាក់រៀងតាក់តាក់បន្តិចបងប្អូនព្រោះដោយសារខ្ញុំបង្កើនល្បឿននៃកាមេរ៉ាអាងទឹកធ្លាក់ហើយមានកូនអាងចិញ្ចឹមត្រីដោយបងប្អូនឃើញយើងមានកូនកូនអាងចិញ្ចឹមត្រីមានកប៉ោកមានដើមចេកមានផ្កាហើយនេះនេះជាទីតាំងតូបកាហ្វេរបស់យើងកន្លែងយើងសម្រាប់ដាក់ឆុងយើងអាចថាហៅថា counter ប៉ុន្តែអធ្យាស្រ័យផងខ្ញុំអត់បានថតខាងក្នុងទេខ្ញុំថតទស្សនភាពខាងក្រៅប៉ុន្តែបងប្អូនចង់មើលអាចតាក់ទងមកខ្ញុំដើម្បីមើលលម្អិតហើយទៅជែកគ្នាបន្ថែមអំពីតម្លៃទីតាំងចរចារយៈពេលផ្សេងៗខាងក្រោយនេះយើងអាចធ្វើជាតុសម្រាប់រេស្តូរ៉ង់អានេះនៅក្នុងប្លង់ដែលខ្ញុំគូសម្រាប់រយៈពេលក្រោយនេះជាតុរេស្តូរ៉ង់ហើយទីតាំងកានេះគឺតុអង្គុយជុំវិញហើយគេដិតភ្លើងអង្គុយលេងហើយខាងក្នុងនេះយើងអាចធ្វើជាកន្លែងទុកអីវ៉ាន់ក៏បានធ្វើជាកន្លែងចុងភៅក៏បានខាងក្រោយនេះទៀតយើងមានបន្ទប់ទឹកពីរហើយនឹងកន្លែងសម្រាប់អឺមនុស្សប្រុសមួយក្រោយយើងមានស្តែនទឹកដោយដែលបងប្អូនឃើញទស្សនភាពធំទូលាយហើយបន្តមកទៀតកន្លែងមួយមួយគឺធំធំទូលាយហើយកន្លែងណាក៏ដើមឈើដែរប៉ុន្តែមួយរយៈនេះខ្ញុំអត់បានបោះអញ្ចឹងមើលទៅរៀងអឺអឺមិនសូវជាស្អាតបងប្អូនដើរមកម្ខាងទៀតនេះបើតែពីរោងហើយគឺឃ្លាំងខ្ញុំប៉ុន្តែបងប្អូនបើសិនជាយើងជួលខ្ញុំជួលឲ្យទាំងអស់ទស្សនភាពធំអានេះកន្លែងផ្លូវផ្លូវទៅម្ខាងទៀតអញ្ចឹងបើសិនជាយើងសម្អាតអានេះបន្តិចអាចដើរផ្លូវក្រោយបានដែរផ្លូវក្រោយធំចតឡានចតអីបានច្រើនចំហៀងនេះជូនបងប្អូនមើលធំធំទូលាយអាចដាក់តុដាក់កៅអីបន្ថែមឃ្លាំងហើយខាងមុខនេះគឺជាការិយាល័យអាចធ្វើបន្ទប់គេងក៏បានការិយាល័យបានមានបន្ទប់ទឹកនៅក្នុងមានម៉ាស៊ីនត្រជាក់មានអីច្រើននេះលំហខាងក្រៅពីមុនខ្ញុំដាំស្មៅប៉ុន្តែមួយរយៈចុងក្រោយនេះខ្ញុំមិនសូវបានស្រោចទៅក៏ស្មៅដោះច្រើននៅសល់អាស្មៅនេះផ្កាខ្ញុំជួយចិត្តផ្កាអញ្ចឹងខ្ញុំដាំផ្កាពេញទៅវាលថ្ងៃប៉ុន្តែដោយសារនៅខាងនេះមិនបានមិនបានមកស្រោចទៅក៏រៀងអាស្មៅដែលយើងអត់បានដាំនោះវាដោះច្រើនអានេះផ្លូវខាងក្រោយឃ្លាំងក៏យើងអាចដាក់តុដាក់កៅអីអីអង្គុយទៅតាមការរៀបចំរបស់បងប្អូនផងដែរអ្នកដែលស្រឡាញ់អឺលំហខាងកើតឃ្លាំងខ្ញុំនេះធំធំទូលាយអាពីមុនខ្ញុំដាំស្មៅដូចគ្នាធ្វើសួននៅក្រោមសតែនទឹកខ្ញុំមានភ្លើងបំភ្លឺច្រើនប្រព័ន្ធទឹកអីស្អាតបាទច្បាស់លាស់អឺមុនខ្ញុំចង់ធ្វើវាជាលំហអាចកន្លែងយើងដាំស្មៅដាក់តុដាក់ឆាត់ស្អាតខ្ញុំបានគូសប្លង់ខ្លួនឯងដែរខ្ញុំគូសបានច្រើនប៉ុន្តែរយៈចុងក្រោយនេះអត់មានលុយវិនិយោគបន្ថែមទៅក៏អត់ទៅតែរវល់ធ្វើការទៅក៏មិនទៅបានមកសម្អាតបានអង្គុយធ្វើការនៅក្នុងបើបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកខ្ញុំបានខ្ញុំនឹងដាក់ព័ត៌មាននៅខាងក្រោមវីដេអូនេះបន្ថែមសូមអរគុណ។